ចាំបានមែនទេថ្ងៃនេះតម្លៃពិសេសសម្រាប់បងប្អូនដែលតែងតែចែកចំណាយបាទវីដេអូនេះតម្លៃលក់ជូនត្រឹមតែ125ដុល្លារសម្រាប់ការ៉េត B ស្ទើរតែបន្តិចសឹងតែមើលមិនឃើញបាទម៉ូដែលនេះ RAM 4G 64G បាទសម្រាប់ការ៉េត A វិញខ្ញុំបានលក់ជូនត្រឹមតែ135ដុល្លារទេ complete បាទចូល share វីដេអូនេះមួយចូល share វីដេអូនេះមួយចូលចានមែនទេបាទ RGB 3តម្លៃនេះបាទខ្ញុំបានមានតែឆ្នាំងសាកាសគីនសូមសម្រាប់បងប្អូនដែលត្រូវការ135គឺមាន1សេតឆ្នាំងសាកាសគីនសូមបូកជាមួយបាទចានស្អាតដល់ស្អាតនេះមួយតម្លៃនេះគឺដែរមានទេជុំបិនបាទ RAM 464 SIM 1កូរ៉េបាទ model RGB 3 157 gram អេក្រង់ 5.7 inch បាទប្រភេទ Super AMOLED Resolution 1440x2960 ប្រើប្រភេទបាទ chipset Snapdragon 855សម្រាប់ model នេះកាមេរ៉ាមានដល់តែ2គ្រាប់បងប្អូនច្បាស់មែនទេតែម្ដង2គ្រាប់នេះទាំង lens ធម្មតានិង lens ទលាយសម្រាប់បងប្អូនត្រូវការបាទ selfie បានតែ5 megapixel ទេថ្មជាង 3000 mAh សម្រាប់ RGB 3បាទមាន4ពណ៌បងប្អូនបាទមានខ្មៅមានខៀវមានប្រាក់បាទនិងមានពណ៌មួយទៀតគឺពណ៌ស្វាយអញ្ចឹងតម្លៃលក់ជូនតាម125ចំពោះ grade B តានាជូនមកសម្បត្តិឆ្នាំងសាក់កាស្គីនសូមសម្រាប់បងចង់បាន135ស្អាតដូចថ្មីការ៉េត A តែម្ដងមើលសឹងតែមិនឃើញថាប៉ះសំបីតែបន្តិចមានឆ្នាំងសាក់កាស្គីនសូមការធានាជូនមួយខែថែមចានស្អាតដល់ស្អាតនេះមួយទៀតអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការ135ខ្ញុំគិតថាដូចជាល្អជាងអញ្ចឹងបងប្អូនគិតមើលថាខក10ដុល្លារគួរយកជម្រើសមួយណា RGB 3នេះនៅលើដៃខ្ញុំមានច្រើនមែនទែនមកនៅលើតុកនេះសិតតែការ៉េត A បាននឹងស្ទើរតែបន្តិចបន្តិចទេអញ្ចឹងបងប្អូនដែលត្រូវការ RGB 3កុំភ្លេចតំណាក់តំណងមាញ់បន្តិចខ្ញុំបាទសនំពរឲ្យបងប្អូនចូល share បាទវីដេអូនេះមួយដើម្បីបាទចែករំលែកបងប្អូននៅតាមបណ្ដាខេត្តនិងអរគុណបងប្អូននៅបាទរាជធានីភ្នំពេញដែលបានតែង share និង like បាទផេកមាញ់បន្តិច smartphone សង្ឃឹមថាបងប្អូននឹងបន្តការជាវបាទទូរស័ព្ទស៊េរី model ណាមួយនៅខាងខ្ញុំបាទខ្ញុំបាទសូមអរគុណពុកម៉ែបងប្អូនក្នុងឱកាសជុំវិននេះជូនពរឲ្យពុកម៉ែបងប្អូនបាទទទួលបានសុខសប្បាយនៅក្នុងក្រុមគ្រួសាររកទទួលទានកាក់កមនិងបាទសូមអញ្ជើញទៅវត្តទាំងអស់គ្នាដើម្បីបាទជួបជុំបងប្អូនក្នុងឱកាសជុំវិនធំនេះអញ្ចឹងខ្ញុំបាទមានប៉ុណ្្នឹងទេសម្រាប់បងប្អូនដែលធ្វើដំណើរបាទកំសាន្តជិតឆ្ងាយបាទសូមឲ្យបងប្អូនទទួលបានសុខសប្បាយទាំងទៅទាំងមកនិងទទួលបានបាទលាភជ័យក្នុងឱកាសជុំបិណ្ឌនេះហើយក៏ចិត្តចូលឆ្នាំប្របីនេះខ្មែរយើងដែរអញ្ចឹងមាញ់បន្តិចស្មាតហ្វូនគ្មានអ្វីជូនទេមានតែពាក្យជូនពរសម្រាប់បងប្អូនថ្ងៃនេះ RGB 3 125និង RGB 3 Grade A ស្អាតឆ្នាំងសាកាស្គីនសូមថែមជូនចានស្រាក់មួយលក់ជូនតែ135ដុល្លារទេអញ្ចឹងស្អាត Grade A មានជម្រើសសម្រាប់បងប្អូន model នេះក៏អាចលេងហ្គេម PUBG និង RU ប្រភេទប្រណាំងឡានផ្សេងៗនិងដើរលេងហ្គេមវាយវាក់ផ្សេងៗក៏បានដែរសម្រាប់បងប្អូនដែលត្រូវការថតប្លង់ផ្សេងៗក៏អាចជ្រើសរើសយក model RGB 3នេះដែរតម្លៃធូរថ្លៃកប់សេរីសម្រាប់ model នេះមិនរើសវណ្ណៈទេនារីក៏ប្រើបានបុរសក៏ប្រើបានរត់ Pass up ក៏ប្រើបានរត់កង់3ក៏ប្រើបានតានាជូនបងប្អូនស្អាត Grade A 135និងស្ទើរតែបន្តិចឆ្នាំងសាក់ Gas Skin ស្រមតានាមកសម្បត្តិ125 Grade A គឺជាជម្រើសរសម្រាប់បងប្អូនខ្ញុំបានមាញ់បន្តិច smartphone មានតែប៉ុណ្្នឹងទេកុំភ្លេចជួយ share ឲ្យខ្ញុំមួយមកសូមអរគុណជួបគ្នានៅវគ្គក្រោយ